ត្រូវកប់ត្រូវសម្អាតឲ្យស្អាតវាចាប់សម្បាននឹងឯងព្រោះណាពេលដូចយើងស្លៀកពាក់ស្លៀកពាក់ចឹងហើយតិចក៏រាប់ស្អីទៅពុកអីលើតិចដូចហ្នឹងទៅយកដំណាប់សើមយកមកជូតកុំឲ្យទៅតាមវាប្រឡាក់អីចឹងទៅញាប់ជូតញាប់លាចឹងហើយបើយើងជាជាមសម្អាតចិត្តចឹងកលេសកលេសទីពេលយូរណាស់ហើយអស់អាសរៈគេតែយូរណាស់ហើយនឹងឯងចឹងប៉ុន្តែយើងមិនតែបាននឹករឹកឃើញក្នុងការប្រឹងប្រែងជាជាមសម្រួមប្រវាំងដើម្បីសម្អាតចិត្តអីចឹងទេយើងវាចិត្តទុកដាក់រូបកាយនឹងឯងច្រើនជាងក្រៃលែងជាងនឹងឯងចឹងតែការស្អាតរូបរាងកាយនេះមិនមែនធ្វើឲ្យអស់ទុកទេពីព្រោះហេតុដែលនាំឲ្យកើតទុកមិនមែនយើងមិនមែនខែលនឹងឯណាហេតុដែលនាំឲ្យកើតទុកនោះយើងប្រើជាភាសាយើងខែលអីចឹងបានដែរប៉ុន្តែជាយើងខែលរបស់ចិត្តគឺថាបានកលអវិជ្ជាតណ្ហាបាទៀនពីនោះទេដែលបង្កសកម្មភាពអភិសង្ខារទៅជាបច្ច័យឲ្យមានប្រតិសន្ធិវត្តសង្សារវត្តដាក់ទុកនឹងប្រព្រឹត្តទៅអញ្ចឹងអាការដែលយើងប្រឹងប្រែងសម្អាតរូបកាយស្អាតឆានសពគ្រប់ដោយការស្រឡាញ់ដោយការពេញចិត្តរូបកាយហ្នឹងនឹងគឺមិនអាចមានសភាពស្អាតបរិសុទ្ធចូលទៅក្នុងវិសុទ្ធិ7មានសីលសុទ្ធិចិត្តវិសុទ្ធិហើយនឹងពូបញ្ញាសតិទាំង5ទៅទៀតនោះគឺដោយឡែកទាំងពីរគ្នាទាំងទាំងឯងហើយតាមពិតខ្លួនយើងនេះតែសន្និបាតថាជាខ្លួនយើងហ្នឹងណាឯងមិនមែនអ្នកដទៃហ្នឹងណាមិនមែនមានតែរូបកាយដែរមានចិត្តផងហើយសំខាន់សត្វទុកគឺនៅក្នុងចិត្តចម្បាំងបាទដូចជាផ្លូវកាយនឹងឯងដូចថាមិនបានរូបរាងមុខមាត់ថាល្អមិនមានសម្លៀកបំពាក់អលង្ការអីយ៉ាងណារហូតដល់ទៅមានភាពពិការពិការពិការដៃជើងអីយ៉ាងណានឹងឯងវាវានៅជាជាអីយ៉ាងម៉េចក៏ប៉ុន្តែបានសិក្សាបានអប់រំហើយរួចត្រង់ចំចាំទុកពុទ្ធវចនៈហើយជាជាអប់រំបរិបត្តិទៅប្រឹងទៅបាននៅសេចក្តីសុខស្ងប់ក្នុងចិត្តនេះឈ្មោះថាមានជីវិតជាសុខឲ្យតែចិត្តនឹងឯងជាសុខទីព្រោះសំខាន់គឺការដឹងអារម្មណ៍ទៀតនឹងឯងចំណាយរូបកាយជាធៀបដឹងដឹងចំណែកការដឹងគឺជាវិញ្ញាណជាប្រធមធៀបក្នុងការដឹងអារម្មណ៍ហ្នឹងហើយបើការដឹងអារម្មណ៍ហ្នឹងទៅមានសេចក្តីសុខនេះឯងជីវិតគឺជាសុខទៅណាហើយសេចក្តីសុខតាមព្រលចិត្តនេះវាទាក់ទងនឹងការដែលអប់រំចម្រើនទៅដោយសតិសម្បជញ្ញៈហ្នឹងឯងសតិសម្បជញ្ញៈហ្នឹងឯងដែលរក្សាចិត្តទាំងឲ្យសុខឲ្យស្ងប់ឲ្យជាលោកនៅក្នុងពិភពនៃការមិនបង្កេងច្រឡំរួមនៅក្នុងពិភពនៃការមិនប្រកាន់ហួសហេតុហ្នឹងឯងចឹងហើយលោកនៃការរួមនៅពិភពនៃការរួមនៅគឺអារម្មណ៍របស់ចិត្តហ្នឹងឯងចឹងស្អីអារម្មណ៍អ្វីណាដែលចិត្តដឹកអ្វីនោះឯងហៅថាអារម្មណ៍ដំណើរទៀតអានឹងឲ្យយើងស្គាល់លោកនៃការរស់នៅណាហើយប្រសិនបើចិត្តនឹងឯងប្រកបទៅដោយលោភៈខ្វះខាតហេតុហាដឹកចេះគ្រប់ចេះគ្រប់អានឹងគឺដូចយើងរស់នៅក្នុងពិភពប្រែតយ៉ាងទៅក៏បានដែរព្រោះរហូតដល់ទៅប្រព្រឹត្តក្នុងបញ្ញវិរិយនឹងឯងចឹងប្រព្រឹត្តបញ្ញវិរិយក្នុងការបោកប្រាស់គេប្រវណ្ណចោលកម្មអីផ្សេងៗរំលោភទៀតទៀតឆ្លៀតទៀត
đuôi lòng ấy cầm on nó cứ tập hiệp lên chết nó là hên là ha và ha nằm này giáo chỉ biết nó luôn đấy nó bị phốt để ca sẽ liền đời đã làm là ha đời đã lột hiện hay mơ liền tô sạc buông mai là cả hai trăm thao chân đất anh nó cứ luôn đấy nó luôn đi chỉ lấy là cả hai nằm này tôi luôn đấy nó ha từ luôn chẳng thể để một quân đội ông ta nông trở lại hiện tượng nặng viện là chạm phát ra hiện tượng nặng nổ đột nâng ảnh dẫn để tự tạo được thiên